លោកមេដវ៉េដេវដែលជាមនុស្សជំនិតរបស់លោកពូទីនបានប្រកាសថារុស្ស៊ីនឹងវាយប្រហារទៅលើមូលដ្ឋានកងទ័ពរបស់អង្គការ NATO លោកឌីមីត្រីមេដវ៉េដេវដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមីពូទីននិងជាអនុប្រធានក្រុមប្រឹក្សាសន្តិសុខរបស់រុស្ស៊ីបានប្រមានអំពីលទ្ធភាពនៃការកំណត់គោលដៅទៅលើមូលដ្ឋានយោធារបស់អង្គការ NATO ដើម្បីឆ្លើយតបទៅនឹងការផ្ដល់អាវុធរយៈចម្ងាយឆ្ងាយរបស់លោកខាងលិចដល់អ៊ុយក្រែនការកោះសម្គាល់នេះត្រូវបានធ្វើឡើងក្នុងកិច្ចសម្ភាសជាមួយនឹងទីភ្នាក់ងារសារព័ត៌មានរដ្ឋរបស់រុស្ស៊ីដែលក្នុងនោះលោកមេដវ៉េដេវបានពិភាក្សាអំពីការកើនឡើងនៃចំនួននិងការចូលរួមរបស់ប្រទេសដែលជាសមាជិក NATO នៅក្នុងការឆ្លើយតបរបស់គាត់ចំពោះសំណួរអំពីថាតើរុស្ស៊ីអាចវាយប្រហារទៅលើទីតាំងយោធារបស់អង្គការ NATO នៅក្នុងប្រទេសរូម៉ានីនិងប៉ូឡូញដែរឬទេលោកមេដវ៉េដេវបានឆ្លើយតបថាប្រសិនបើចំនួនកើនឡើងទៅតាមសេណារីយ៉ូកើនឡើងណាមួយនោះវាជៀសមិនរួចនោះទេនៅការវាយប្រហារបែបនេះពីប្រុសសមាជិករបស់អង្គការ NATO បានចូលរួមយ៉ាងពេញលេញទៅក្នុងចំនួនមួយនេះដោយលោកបានបញ្ជាក់បន្ថែមថាបណ្ដាប្រទេស NATO មិនត្រឹមតែផ្ដល់អាវុធនិងជំនួយហិរញ្ញវត្ថុដល់អ៊ុយក្រែនប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានចូលរួមយ៉ាងសកម្មដោយផ្គត់ផ្គង់ទាំងការស៊ើបការសម្ងាត់ទៅលើគោលដៅសំខាន់ៗនិងត្រួតពិនិត្យទៅលើប្រតិបត្តិការមីស៊ីលដែលផ្ដល់ដោយប្រទេសលោកខាងលិចលោកមេដវ៉េដេវក៏បានសង្កត់ធ្ងន់ទៅលើការចូលរួមដោយផ្ទាល់របស់អង្គការ NATO នៅក្នុងចំនួនដោយលើកឡើងថាពួកគេមិនត្រឹមតែចូលរួមដោយការដឹកជញ្ជូនអាវុធនិងការផ្ដល់ថវិកាប៉ុណ្ណោះទេពួកគេក៏បានចូលរួមដោយផ្ទាល់ផងដែរពីព្រោះពួកគេបានផ្ដល់នូវគោលដៅសម្រាប់ការវាយប្រហារមកលើទឹកដីរុស្ស៊ីនិងគ្រប់គ្រងទៅលើការបាញ់មីស៊ីលរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបហើយទង្វើទាំងនេះជាស្ដែងគឺពួកគេកំពុងប្រយុទ្ធជាមួយនឹងសហព័ន្ធរុស្ស៊ីដោយផ្ទាល់ហើយប្រសិនបើមានរឿងបែបនេះយើងក៏គ្មានអ្វីត្រូវបដិសេធនោះឡើយលោកបានបន្ថែមថាយើងមិនចង់ឲ្យមានសេណារីយ៉ូបែបនេះឡើយយើងទាំងអស់គ្នាបាននិយាយម្ដងហើយម្ដងទៀតថាយើងចង់បានសន្តិភាពប៉ុន្តែសន្តិភាពគឺត្រូវតែគិតគូរពីផលប្រយោជន៍របស់រុស្ស៊ីឲ្យបានច្បាស់លាស់ផងដែរនេះមិនមែនជាលើកទី1នោះទេតែលោកមេដវ៉េដេវបានធ្វើសេចក្តីថ្លែងការណ៍ជាមួយនឹងការគម្រាមធ្ងន់ធ្ងរទាក់ទងទៅនឹងការវាយប្រហារដ៏មានសក្តានុពលរបស់រុស្ស៊ីចំពោះការចូលរួមរបស់ប្រទេសលោកខាងលិចទៅក្នុងសង្គ្រាមមុននេះលោកមេដវ៉េដេវក៏បានចេញនៅការព្រមានតាម Telegram ទៅកាន់សហរដ្ឋអាមេរិកដោយជំរុញឲ្យអាមេរិកជៀសវាងការផ្ទេរអាវុធនុយក្លេអ៊ែរទៅឲ្យអ៊ុយក្រែនលោកមេដវ៉េដេវបានអះអាងថាការគម្រាមកំហែងនៃការផ្ទេរអាវុធបែបនេះអាចត្រូវបានមើលឃើញថាជាការរៀបចំសម្រាប់សង្គ្រាមនុយក្លេអ៊ែរជាការរៀបចំសម្រាប់សង្គ្រាមនុយក្លេអ៊ែរហើយការផ្ទេរពិតប្រាកដអាចត្រូវបានចាត់ទុកថាជាសកម្មភាពឈ្លានពានមកលើរុស្ស៊ីការបង្ហោះរបស់លោកមេដវ៉េដេវនៅលើ Telegram បានបញ្ជាក់បន្ថែមថាការគម្រាមកំហែងយ៉ាងខ្លាំងនៃការផ្ទេរអាវុធនុយក្លេអ៊ែរទៅកាន់របបទីក្រុងគៀវអាចនឹងត្រូវចាត់ទុកថាជាការរៀបចំសម្រាប់សង្គ្រាមនុយក្លេអ៊ែរជាមួយនឹងរុស្ស៊ីហើយការផ្ទេរអាវុធពិតប្រាកដបែបនេះអាចស្មើទៅនឹងសកម្មភាពវាយប្រហារមកលើប្រទេសរបស់យើងតែត្រូវបានចែងក្រោមមាត្រាទី19នៃគោលការណ៍គ្រឹះនៃគោលនយោបាយរដ្ឋនៅក្នុងវិស័យទប់ស្កាត់អាវុធនុយក្លេអ៊ែរយ៉ាងណាមិញទោះបីជាមានការព្រមានទាំងនេះក៏ដោយសេតាវីមានបានបញ្ជាក់ថាខ្លួនមិនមានចេតនាផ្ដល់អាវុធនុយក្លេអ៊ែរណាមួយទៅដល់អ៊ុយក្រែននោះឡើយស្របពេលជាមួយគ្នានេះយោងតាមសារព័ត៌មាន CNN ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយកាលពីថ្ងៃប្រហ័សទី28ខែវិច្ឆិកានេះថាការវាយប្រហារទ្រង់ទ្រីធំកាលពីយប់របស់រុស្ស៊ីទៅលើហេដ្ឋារចនាសម្ព័ន្ធថាពលដ៏សំខាន់នៅទូទាំងប្រទេសអ៊ុយក្រែនគឺជាការឆ្លើយតបដោយផ្ទាល់ចំពោះការវាយប្រហាររបស់អ៊ុយក្រែនទៅលើទឹកដីរុស្ស៊ីដោយប្រើប្រាស់នៅកម្មជួយអតៈដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកថ្លែងនៅក្នុងកិច្ចប្រជុំកម្ពុជាសន្តិសុខនៅក្នុងប្រទេសកាហ្សាក់ស្ថានលោកពូទីនបានអះអាងថារុស្ស៊ីបានកំណត់គោលដៅចំនួន17កន្លែងដោយលោកបានរៀបរាប់ថាជាកន្លែងយោធាកន្លែងឧស្សាហកម្មការពារជាតិនិងប្រព័ន្ធគ្រប់គ្រងរបស់ពួកគេទោះបីជានេះក្តីលោកមិនបានទទួលស្គាល់ពីការខូចខាតយ៉ាងធ្ងន់ធ្ងរដែលបានកើតឡើងទៅលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់អ៊ុយក្រែននោះទេលោកពូទីនបានប្រកាសថា
ដោយតែខ្ញុំបាននិយាយម្ដងហើយម្ដងទៀតវានឹងមានការឆ្លើយតបពីភាគីរបស់យើងចំពោះការប្រើប្រាស់មីស៊ីអតៈរបស់អាមេរិកយោងតាមអាញាធិបតីអ៊ុយក្រែនបានអះអាងថាការវិប្រហារនេះបានធ្វើឲ្យគ្រួសារនៃប្រជាជនអ៊ុយក្រែនជាង1មីលាននាក់ធ្លាក់ចូលទៅក្នុងភាពងងឹតដោយសារតែគ្មានអគ្គិសនីប្រើប្រាស់ហើយនេះគឺជាការវិប្រហារដ៏ធំលើកទី11របស់រុស្ស៊ីដែលបានបដោតទៅលើប្រព័ន្ធថាមពលរបស់អ៊ុយក្រែននៅក្នុងឆ្នាំនេះការវិលលុកម្ដងហើយម្ដងទៀតទីនេះបានបណ្ដាលឲ្យមានការដាច់ចរន្តអគ្គិសនីនៅទូទាំងប្រទេសហើយបានធ្វើឲ្យវិស័យថាមពលរបស់អ៊ុយក្រែនកាន់តែងាយរងគ្រោះខណៈដែលសង្គ្រាមបានឈានចូលដល់រដូវរងាទី3របស់ខ្លួននេះបើយោងតាមក្រសួងថាមពលរបស់ទីក្រុងគៀវរដ្ឋមន្ត្រីថាមពលអ៊ុយក្រែនលោកហ្គាមែនហាលូសជិនកូបានបញ្ជាក់ថាបណ្ដាញថាមពលបានប្រឈមមុខទៅនឹងការវិប្រហាររបស់សត្រូវដ៏ធំនៅពេញមួយយប់ហើយជាមួយនឹងការវិប្រហារនេះត្រូវបានរាយការណ៍ថាបានកើតឡើងនៅទូទាំងប្រទេសអ៊ុយក្រែនក្រោយមកប្រតិបត្តិការថាពលរបស់អ៊ុយក្រែនបានកាត់ផ្តាច់ចរន្តអគ្គិសនីជាបន្ទាន់នៅទូទាំងតំបន់ជាច្រើនដែលរួមមានទីក្រុងឡាវីវវ៉ូលីននិងរីវូនីប្រធាននាយកដ្ឋានអ៊ុយក្រែនលោកវ៉ូឡូឌីមៀស្លិនស្គីបានចោទប្រកាន់រុស្ស៊ីថាបានប្រើប្រាស់គ្រាប់បែកចង្កោមទៅក្នុងការវាយលុកដែលជាអាវុធដែលបានរចនាឡើងដើម្បីបំបែកជាគ្រាប់បែកតូចៗទៅក្នុងតំបន់ដ៏ធំលោកស្លិនស្គីបានបានដឹងថាគ្រាប់រំសេះទាំងនេះបានធ្វើឲ្យកាន់តែធ្ងន់ធ្ងរពីលើការលំបាកសម្រាប់ក្រុមសង្គ្រោះបន្ទាន់និងវិស្វករថាពលដែលកំពុងធ្វើការដើម្បីស្ដារសេវាកម្មឡើងវិញយោងតាមមន្ត្រីអ៊ុយក្រែនបានដឹងថាយ៉ាងហោចណាស់មានមនុស្ស5នាក់បានរងរបួសនៅក្នុងការវាយប្រហារចុងក្រោយរបស់រុស្ស៊ីនៅទូទាំងប្រទេសអ៊ុយក្រែនដោយមានអ្នកស្លាប់ម្នាក់ត្រូវបានរាយការណ៍ពីតំបន់វេនេស៊ីកណ្ដាលហើយ2នាក់នៅក្នុងតំបន់អូដេសាភាគខាងត្បូងនិង2នាក់ទៀតនៅរដ្ឋធានីគៀវអញ្ញាធននៅក្នុងតំបន់បានរាយការណ៍ថានៅទីក្រុងខាគៀវភីអេសានកម្ពុជាមួយបានវាយប្រហារទៅលើកន្លែងអាជីវកម្មស៊ីវិលមួយកន្លែងនិងកន្លែងសាធារណៈមួយចំនួនទៀតដែលត្រូវបានបំផ្លិចបំផ្លាញដោយសារតែការវាយប្រហារនេះប្រធានាធិបតីអាមេរិកលោកโจ ไบเดนបានថ្កោលទោសយ៉ាងដាច់អហង្ការចំពោះការវាយប្រហារដ៏គួរឲ្យរន្ធត់នេះនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃព្រហស្បតិ៍ដោយលោកបានរំលឹកឡើងវិញយ៉ាងមុតមមអំពីភាពមិនទាន់ក្នុងការគ្រប់គ្រងការការពាររបស់អ៊ុយក្រែនប្រឆាំងទៅនឹងការឈ្លានពានរបស់រុស្ស៊ីដែលកំពុងបន្តលោកក៏បានបញ្ជាក់សារជាថ្មីពីការបដិញ្ញាចិត្តរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការឈរជាមួយនឹងប្រជាជនអ៊ុយក្រែននៅក្នុងអំឡុងពេលគ្រាដ៏លំបាកមួយនេះប្រព័ន្ធការពារដែនអាកាសត្រូវបានធ្វើការយ៉ាងសកម្មនៅទូទាំងប្រទេសអ៊ុយក្រែនខណៈដែលប្រជាជនបានទទួលការជូនដំណឹងអំពីការវាយឆ្មក់តាមអាកាសដ៏យូរបំផុតដែលបានធ្លាប់មាននៅក្នុងរយៈពេលប៉ុន្មានខែថ្មីៗនេះដែលមានរយៈពេលជាង9ម៉ោងនៅក្នុងតំបន់មួយចំនួនយោងតាមក្រសួងមហាផ្ទៃបានបានដឹងថាការខូចខាតត្រូវបានរាយការណ៍នៅក្នុងតំបន់ចំនួន14នៅទីក្រុងគៀវអ្នកស្រុកបានស្វែងរកការជ្រកកោននៅស្ថានីយ៍រថភ្លើងក្រំដីនៅក្នុងអំឡុងពេលនៃការវាយប្រហារដោយគ្រាប់មីស៊ីលនិងយន្តហោះគ្មានមុខបើករបស់រុស្ស៊ីយ៉ាងណាមិញទោះបីជាមានការទម្លាក់គ្រាប់បែកយ៉ាងខ្លាំងក្លាទាំងនេះក៏ដោយក៏អាជ្ញាធរបានរាយការណ៍ថាមិនមានអ្នករបួសនៅក្នុងរដ្ឋទាំងនេះនោះទេនៅក្នុងទីក្រុងលូសដែលជាទីក្រុងមួយនៅក្នុងតំបន់វូលីនភាគខាងលិចនៃប្រទេសអ៊ុយក្រែនលោកវ៉ាឡេរីដូរ៉ូធីដែលជាអ្នកស្រុកម្នាក់បានរំលឹកឡើងវិញអំពីការផ្ទុះចំនួន3កាលពីព្រឹកថ្ងៃព្រហស្បតិ៍ខ្ញុំមិនអាចប្រាប់បានទេថាតើវាកើតឡើងដោយសារតែកម្ជ្រួយរបស់រុស្ស៊ីឬក៏មកពីប្រព័ន្ធការពារដែនអាកាសរបស់យើងដែលបានស្ទាក់ចាប់ពួកវានោះទេក្រោយពីការផ្ទុះនេះការដាច់ចរន្តអគ្គិសនីបានធ្វើឲ្យប៉ះពាល់ដល់ផ្ទះប្រមាណជា 215,000 គ្រួសារនៅក្នុងតំបន់ដោយពីមុនពួកយើងបានគិតថារុស្ស៊ីប្រហែលជាផ្ដោតតែលើភៀកកង្កែបប៉ុណ្ណោះប៉ុន្តែឥឡូវនេះវាច្បាស់ណាស់ថាយើងទាំងអស់គ្នាគឺសុទ្ធតែជាគោលដៅរបស់ពួកគេយោងតាមប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀស្លិនស្គីបាននិយាយថាទំហំនៃការវាយលុកដែលបង្កឲ្យមានការភៀសផ្អើលនេះគឺពាក់ព័ន្ធទៅនឹងការប្រើប្រាស់យន្តហោះគ្មានមុខបើកប្រហែលជា100គ្រឿងនិងកាំជ្រួចជាង90ដើមដែលនេះបានកើតឡើងបន្ទាប់ពីរុស្ស៊ីបានបញ្ជូននៅយន្តហោះគ្មានមុខបើកចំនួន188គ្រឿងកាលពីថ្ងៃអង្គារដែលធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរទៅលើហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗនៅភាគអាគ្នេយ៍នៃប្រទេសអ៊ុយក្រែន
លោក Zelensky ក៏បានគូសបញ្ជាក់អំពីតម្រូវការជាបន្ទាន់សម្រាប់ពង្រឹងទៅលើប្រព័ន្ធការពារដែនអាកាសដែលគាត់បានហៅថាជាការសង្គ្រោះជីវិតប្រជាជនសម្រាប់ប្រទេសរបស់គាត់លោកបាននិយាយថារាល់ការវិប្រហាបែបនេះបានបង្ហាញឃើញថាប្រព័ន្ធការពារដែនអាកាសគឺជាតម្រូវការដ៏ចាំបាច់នៅក្នុងប្រទេសអ៊ុយក្រែននៅពេលនេះដែលពួកវានឹងអាចជួយសង្គ្រោះដល់ជីវិតប្រជាជនទីព្រៀមមិនមែនសម្រាប់ស្ទុកទុកនោះទេដោយលោកបានអំពាវនាវដល់សម្ព័ន្ធមិត្តអន្តរជាតិឲ្យបង្កើនការគ្រប់គ្រងនិងដើម្បីទប់ទល់ទៅនឹងការវិប្រហាដែលបានកើតឡើងនៃការឈ្លានពានរបស់រុស្ស៊ីទន្ទឹមនឹងនេះប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនក៏បានចេញការគម្រាមកំហែងជាថ្មីដោយព្រមានអំពីការបាញ់បង្ហោះមីស៊ីលផ្លោងរយៈចម្ងាយមធ្យមរបស់រុស្ស៊ី Oresnik ដែលពីមុនត្រូវបានគេប្រើទៅក្នុងការវិប្រហាទៅលើតំបន់ Dnipro របស់អ៊ុយក្រែនលោកពូទីនបាននិយាយការពីថ្ងៃប្រហ័ននេះថាយើងនឹងឆ្លើយតបទៅនឹងការវិប្រហាដែលកំពុងបន្តមកលើទឹកដីរបស់រុស្ស៊ីដោយប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយដែលផ្គត់ផ្គង់ដោយប្រទេសលោកខាងលិចលោកពូទីនក៏បានបញ្ជាក់ផងដែរថាក្រសួងការបរទេសរុស្ស៊ីកំពុងជ្រើសរើសយ៉ាងសកម្មសម្រាប់គោលដៅវិប្រហាថ្មីទៅក្នុងប្រទេសអ៊ុយក្រែនដោយរាប់បញ្ចូលទាំងសម្ភារៈយោធាសហគ្រាសឧស្សាហកម្មការបរទេសឬសូម្បីតែមជ្ឈមណ្ឌលសម្រាប់ការធ្វើការសម្រេចចិត្តនៅក្នុងទីក្រុងគៀវលោកបានបញ្ជាក់ពីជំហររបស់ទីក្រុងមូស្គូថារុស្ស៊ីនឹងរក្សាសិទ្ធិក្នុងការវិប្រហាទៅលើទ្រព្យសម្បត្តិយោធារបស់អ៊ុយក្រែនដែលជាអាវុធដែលត្រូវប្រើប្រាស់ប្រឆាំងទៅនឹងរុស្ស៊ី